បន្ទាប់តំណពីយើងមានកូនមានចៅអីអាចរស់នៅនៅក្នុងដែលទីទីកន្លែងមួយដែលដែលដូចខ្ញុំថាខ្ញុំស្រឡាញ់គួរឲ្យទុកចិត្តសុវត្ថិភាពហើយសប្បាយរីករាយទៀត ផ្ទះហ្នឹងក៏រៀបស្អាតហើយខ្ញុំស្រឡាញ់ចដើចដើឡើងទៅមើលទៅវាមិនឲ្យយើងខ្ពស់ចោតណាចាគាត់ថាឡើងមួយថ្នាក់មួយថ្នាក់អញ្ចឹងធ្វើឲ្យយើងស្រួលឡើង តាំងពីផ្ទះទាំងផ្លូវហើយនឹងតាំងពីជុំវិញផ្ទះហ្នឹងគឺសប្បាយចិត្តចូលចិត្តហ្មង មានកន្លែងដូចថាមានផ្សាររេស្តូរ៉ង់ច្រើនដូចថាយើងមិនបាច់ទៅឆ្ងាយមានលក់ដូរនៅក្នុងហ្នឹងល្អចា គឺថាបរិយនេះគឺជាបរិយមួយដែលល្អមានសុវត្ថិភាពចូលចិត្តទាំងពីការរស់នៅទាំងអីដែលអ្នកនៅជិតខាងអីគឺថាល្អហើយដែលខ្ញុំសប្បាយចិត្តនឹងមករស់នៅក្នុងក្នុងបរិយនេះ ក្រុមដំបូលមួយមានភាពកក់ក្ដៅផ្ទះគឺជាកន្លែងដែលចង់ទៅ យើងត្រូវធ្វើ